ថ្ងៃអាទិត្យអត់ទៅធ្វើការមួយថ្ងៃមិនដឹងថាប្រពន្ធខ្ញុំគាត់ពិបាកមិនខ្លះម៉ោង6មិនទាន់ទេគ្នាងើបហើយដាក់ម៉ោងរោងើបមកណោះអត់បានមុជទឹកបាញ់ទឹកអប់អីឲ្យក្អូបធ្វើខ្លួនឲ្យស្អាតដូចគេទេងើបមកទៅក្រោមធ្វើម្ហូបឲ្យប្តីញ៉ាំធ្វើម្ហូបហើយនៅបោកកៅអៅបោកកៅអៅហើយនៅលាងចានទៀតអាចានសល់ពីយប់ហ្នឹងម៉ោង8មិនបានឡើងមកបន្ទប់វិញឡើងមកបន្ទប់មិនមែនមកសម្រាកអីទេណាមកបោះជូតបន្ទប់នេះមកនេះមកបោះជូតបន្ទប់ឲ្យស្អាតរៀបចំបន្ទប់រៀបចំអីឲ្យស្អាតអញ្ចឹងបានគេថាមនុស្សស្រីពេលនៅមួយម៉ែឪគេម៉ែឪគេថ្នមណាងើបពីដេកមកមានបាយញ៉ាំស្រាប់អត់ដែលឲ្យធ្វើអីទេថ្នមដូចកែវអញ្ចឹងណាស់តែពេលមកនៅមួយប្តីតាហើយតិចថាយើងមនុស្សប្រុសទៅធ្វើការអីមកព្រឹកទល់ល្ងាចពិបាកមនុស្សស្រីនៅផ្ទះធ្វើការងារផ្ទះពិបាកជាងយើងគុណនឹង2អញ្ចឹងបានថាក្នុងនាមខ្ញុំជាប្តីឃើញប្រពន្ធពិបាកអញ្ចឹងខ្ញុំក៏សម្រេចចិត្តថាអត់ចង់ឃើញប្រពន្ធពិបាកអញ្ចឹងទៀតទេខ្ញុំក៏សម្រេចចិត្តថាមកដេកតវិញព្រោះឯងអត់ចង់ឃើញគាត់ពិបាកនំប្លាស្តូមាន4រសជាតិមានរសជាតិ strawberry រសជាតិសូកូឡារសជាតិវ៉ានីឡានិងរសជាតិឆូកូណាត់តោះចាប់ផ្ដើមថ្ងៃថ្មីហើយនេះ packaging គេទៅបញ្ចេញថ្មីណាអូនអើយចាំឲ្យបោះបន្ទប់ផង